បាទសូមជម្រាបសួរដល់បងប្អូនបងប្អូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទអតិសរីសេរីតិចសិនបាទសេរីឲ្យចំតិចសំណុកមើល បាទថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន ABC បាទបាទអឺលើកប្រធានបတ်មួយទៀតទាក់ទងទៅនឹងសុខភាពបាទជាពិសេសនិយាយអំពីអឺជំងឺខ្សោយបេះដូងអឺតាមពិតនេះជំងឺខ្សោយបេះដូងនេះក៏បានលើកឡើងមកសាររួចស្រេចហើយប៉ុន្តែអឺសូមលើកមកសារទៀតដើម្បីបៃចែកឲ្យបានច្បាស់លាស់ហើយអឺបង្ហាញជូនឲ្យបានលំអិតនឹងតើតើត្រូវដោះស្រាយរបៀបម៉េចដើម្បីឲ្យសំពកណា បាទជំងឺខសោយបេះដូងនេះអឺខ្ញុំបាទនឹងរៀបរាប់អធិប្បាយនៅក្នុងនេះប៉ុន្តែមុននឹងចូលទៅដល់ការអធិប្បាយក៏ជម្រាបជូនដែរថានេះគឺជាគណៈកម្មាធិការពលិសុខភាពបាទហើយគណៈកម្មាធិការពលិសុខភាពនេះអឺឧបត្ថម្ភដោយក្រុមហ៊ុន ABC ក្រុមហ៊ុន ABC ជាក្រុមហ៊ុនដែលមានបទពិសោធន៍ជាង20ឆ្នាំនៅក្នុងការដោះស្រាយសុខភាពហ្នឹងបាទមានចំណេះដឹងគ្រប់គ្រាន់មានផលិតផលគ្រប់គ្រាន់នៅក្នុងការដោះស្រាយបញ្ហាសុខភាពប្រម្រៃទូទៅ ណ៎បងបងប្អូនៗលោកតាលាយទាំងអស់ដែលមានបំណងចង់ចេះចង់ដឹងហើយមានបំណងចង់ទំនាក់ទំនងណ៎មកកាន់ក្រុមហ៊ុនសូមអញ្ជើញចូលមើលនៅក្នុងប្រព័ន្ធផ្សព្វផ្សាយរបស់យើងដែលមាន YouTube And YouTube នេះសម្រាប់ផ្ដល់ចំណេះដឹងបាទ YouTube សម្រាប់ផ្ដល់ចំណេះដឹង YouTube ហ្នឹងគឺ ABC ពន្លឺសុខភាពណ៎បាទ YouTube ហ្នឹង ABC យើងវាយពាក្យថា EBC ជាភាសាអង់គ្លេសចឹងទៅហើយដក clear អសរខ្មែរបន្តិចមកពលលើសុខភាពអសរខ្មែរវិញណាហើយเพจក៏ចឹងដែរនៅเพจវាយពាក្យថា EBC ពលលើសុខភាពបាទនឹងចេញមកហើយ EBC ពលលើសុខភាពណាបាទហើយតំណាក់តម្ងតាមเพจហ្នឹងក៏បានហើយមានเพจមួយទៀតគឺเพจឈ្មោះខ្ញុំបាទផ្ទាល់តែម្ដងគឺប៉ាងលីហឺបាទប៉ាងលីហឺហើយ Facebook ប៉ាងលីហឺហ្នឹងវាជាភាសាឡាតាំងណា បាទភាសាឡាតាំង P A N G ដក clear តិចទៅ L W E H O U V បាទហើយពេចមួយទៀតឈ្មោះខ្ញុំបាទផ្ទាល់ដែរគឺប៉ាងលីហៅដូចគ្នាអញ្ចឹងពេចមាន2មានន័យថា E B C ពលិសុខភាពផងហើយនឹងប៉ាងលីហៅផងបាទបាទក្រុមហ៊ុន E B C ជាក្រុមហ៊ុនណាដែលមានប័ណ្ណពិសោធន៍ក្នុងការដោះស្រាយសុខភាពនឹងគឺថាយូរឆ្នាំមានអាស័យដ្ឋាននៅផ្ទះលេខ266ផ្លូវលេខ150 ក្រោយមន្តីពេទ្យលុកសងប្រហែលជា250ម៉ែត្រមន្តីពេទ្យលុកសងក៏បានមន្តីពេទ្យប្រកុសសមាក៏បានណាតាក់តងប្រព័ន្ធទូរស្សន៍មាន012ឬក៏015កតុយនោះ98 11 25បាទក្នុងនោះមានស្រាប់ហ្នឹង98 11 25មខ្សែទៀត088 បាទ088ហ្នឹងថែមលេខ8មួយទៀតក៏ដូចគ្នាទៀតគឺ9811 25បាទអញ្ចឹងនេះជាប្រព័ន្ធទូរសាពសម្រាប់តំណាក់តំណងណាបាទអញ្ចឹងឥឡូវចូលទៅដល់ប្រធានបတ်បាទប្រធានបတ်ដែលយើងលើកយកមកជំរាបជូនផ្ដាល់ជាចំណេះដឹងនេះគឺថាជំងឺខ្សោយបេះដូងបាទជំងឺខ្សោយបេះដូងដែលជាសារបច្ចេកទេសនៅក្នុងវិជ្ជាសាសដែលយើងហៅថាកាឌីអូ myopathy cardiomyopathy ណាបាទបកខ្មែរមកបើយើងបកជាជាជាទូទៅហ្មងថាជំងឺខ្សោយបេះដូងប៉ន្តែគាត់ថាខ្សោយបេះដូងហ្នឹងវាប្រភេទយ៉ាងម៉េចយ៉ាងម៉េចអាហ្នឹងរឿងរាវតទៀតប៉ុន្តែយើងនិយាយជារួមបាទនិយាយជារួមគឺថាជំងឺខ្សោយបេះដូងដែលយើងហៅថា cardiomyopathy នេះវាមាន dilated cardiomyopathy វាមាន អឺស្អីចឹងទៅណាមានន័យថា restricted restrictive cardiomyopathy ឬក៏យើងហៅថា hypertrophic cardiomyopathy អញ្ចឹងទៅវាមានច្រើនច្រើនបែបច្រើនសន្ធានទៀតប៉ណ្ណិខ្ញុំអត់បាទមិនធ្វើការលំអឹតជ្រៅពេកទេកុំឲ្យពិបាកសំខាន់ខ្ញុំនិយាយតែលក្ខណៈខ្លីគឺជំងឺខ្សោយបេះដូងណាហើយនឹងលំអឹតនឹងត្រੂត្រស់ដែរមិនមែនលំអឹតម៉ត់ចត់ទេកុំឲ្យវាសំខាន់ច្រើនពេក ដើម្បីផ្ដល់ជាការយល់ដឹងជាគ្រឹះជាគ្រឹះដល់បងបងប្អូនលោកតាលោកយាយប្រិមិត្តយើងដែលមានបញ្ហាសុខភាពហ្នឹងហើយរោវិធីដោះស្រាយអញ្ចឹងបាទអញ្ចឹងហ្នឹងយើងអាចស្ way យល់ទាំងអស់គ្នាហើយកុំភ្លេចជួយចែកចាយព័ត៌មានតតគ្នា share ជួយ share ក្នុង Facebook តតគ្នាបាទអញ្ចឹងឥឡូវខ្ញុំចូលទៅដល់ជំងឺហ្នឹងបាទជំងឺ Cardio Myopathy នេះជាជំងឺដែលយើងនិយាយភាសារួមថាខ쌓បេះដូងខ쌓បេះដូងហ្នឹងខ쌓របៀបមក អ្នកស្អួយបេដូងស្អួយបេមិចជាប្រភេទជំងឺដែលបេដូងអសមត្ថភាពនៅក្នុងការបូមឈាមហើយនឹងច្របាច់ឈាមឲ្យទៅដល់គ្រប់ទីកន្លែងនៃរាងកាយឃើញទេជំងឺប្រភេទអញ្ចឹងបាទប្រភេទអញ្ចឹងមិនន័យថាបេដូងនឹងវាអសមត្ថភាពធម្មតាអញ្ចេះធម្មតាឈាមវាត្រូវរត់គ្រប់កន្លែងទាំងអស់នៅក្នុងរាងកាយរបស់យើងខួរក្បាលចុងដៃចុងជើងទីចិត្តទីឆ្ងាយអីឈាមមិនត្រូវរត់ទៅគ្រប់កន្លែងទាំងអស់ ឲ្យបានដល់គ្រប់ចំនួនគឺ100%ឲ្យបានដល់គ្រប់ចំនួនប៉ុន្តែអឺនៅពេលដែលយើងមានជំងឺមួយគឺជំងឺខ្សោយបេះដូងដែលយើងហៅថាកាឌីអូមីយ៉ូផាស៊ីនេះឈាមបាញ់ដល់ទេមិនមែនថាมันដល់ទាំងស្រុងមិនមែនថាស្ទះទេណាបើស្ទះរឿងធំបាត់ហើយអឺប៉ណ្ណេះចង់និយាយថាมันអុ្មមកដល់100អញ្ចឹងដល់តែ50%អញ្ចឹងណាបើដល់ដល់តិចតិចអីចឹងទៅណាដល់60%អញ្ចឹងដូច្នេះវាកើតទៅជាជំងឺហើយហ្នឹង បាទហើយអានឹងជំងឺហ្នឹងវាតេកតងអីវាតេកតងរឿងបេះដូងសុបសាណាតេកតងរឿងបេះដូងអញ្ចឹងជាប្រភេទជំងឺដែលបេះដូងអសមត្ថភាពនៅក្នុងការច្របាច់ឈាមបូមធម្មតាបេះដូងត្រូវបូមយកមកអញ្ចឹងហើយបានច្របាច់ទៅបូមច្របាច់បូមច្របាច់អញ្ចឹងមកដូចយើងបាយទឹកយើងបាយទឹកមកហើយយើងយើងយើងដងទឹកមកហើយបាយយើងដងទឹកហ្នឹងមកបាយដូចគ្នាអញ្ចឹងបេះដូងធ្វើការយ៉ាងចឹងដូចគ្នាបាទប៉ុន្តែឥឡូវហ្នឹងបេះដូងវាអត់ វាអត់អូមថាកម្លាំងរបស់វាក្នុងការចំបាច់100%ឥឡូវកម្លាំងរបស់វាធ្លាក់ដល់យ៉ាងឈាមហូរដល់គ្រប់កន្លែងទេណាឈាមហូរដល់ទេណាកន្លែងណាមិនថាមិនដល់តែដល់តែដល់តិចណាអឺជាផ្ទះកន្លែងដែលត្រូវប្រឈមខ្លាំងយ៉ាងគេគ្រូក្បាលមួយចំដៃចំជើងអីហ្នឹងស្វាឆ្ងាយឆាយណាណាស្វាស្វាត្រូវមិនដល់ឯហ្នឹងបាទដូចអ្នកស្ទះសរសៃឈាមក្នុងគ្រូក្បាលអីជាដាំលាក់អ្នកកាំងបេដូងអីជាដាំលាក់នោះអាហ្នឹងធ្ងន់ជំងឺប្រភេទយ៉ាងចឹង បាទអញ្ចឹងគឺចង់បាជួនបងបងបងបានជៀបថាជំងឺដែលជាភាសាអង់គ្លេសហៅថា cardiomyopathy នេះវាជាប្រភេទជំងឺខ្សោយបេះដូងណាជំងឺខ្សោយបេះដូងដែលបេះដូងអសមត្ថភាពនៅក្នុងការច្របាច់និងបូមបូមនិងច្របាច់ឈាមឲ្យរត់ទៅគ្រប់កន្លែងនៃរាងកាយបាទហើយជំងឺនេះគឺអឺបើសិនយើងបណ្តោយវាចេះទៅឲ្យទៅទៅទៅ YouTube អាចកាន់បេះដូងពួរវាខ្សោយទៅវាខ្សោយ វាអត់ច្បាច់បានខ្លាំងអញ្ចឹងខសោយទៅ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 ខសោយដល់ដំណាក់កាលមួយគឺគ្រឹបយកណាអាហ្នឹងខសោយជាពិសេសកើតជាពស់អ្នកណាជាពិសេសមនុស្សចាស់ស៊ូបូណាជំងឺនេះគឺសឹង100ទៅ100មនុស្សចាស់ទាំងអស់ខសោយបេដូងបាទខសោយបេដូងណាអឺចាស់ហើយតែអាយុចាប់ពី50 60អីហ្នឹងខសោយហើយបេដូងគាត់វាមិនដដែលនេះទេណាបេដូងវើលយឺតអញ្ចឹងទៅ ណាស់អញ្ចឹងប្រភេទនេះជំងឺគេហៅថា CADIO MYOPATHY ជាប្រភេទជំងឺខ្សោយបេះដូងដែលយើងនិយាយជារួមអញ្ចឹងតែម្ដងគឺថាខ្សោយបេះដូងឃើញទេបាទនឹងប្រភេទចាស់ចាស់អញ្ចឹងណានិយាយទូទៅលោកតាលោកយាយបងបងប្អូនប្អូនលោកឪពុកអ្នកម្ដាយចាស់ចាស់នឹងច្រើនកើតមានជំងឺនឹងគេចមិនសូវផុតទៅគ្រប់ទៅគ្នានឹងឯងដល់ដំណាក់កាលមួយវាត្រូវថាខ្សោយជាលំដាប់អញ្ចឹងបានគេឲ្យយើងថែទាំបាទថែទាំតាំងពីក្មេងទៅនេះ ដើម្បីឲ្យចលនាបេះដូងនឹងវាស្មើបានយូរកាលណាវាដើរស្មើបានយូរវាអត់ស្ូវត្រូវទៅដល់យើងចាស់ទៅវាមិនងាយវាត្រូវទុកដែរជួនកាលអូម៉ាត់ណាជួនកាលអាយុ5មិនធំត្រូវទុកដែរនេះខ្លះគេធឺទុកដល់អាយុ89អីនោះអាហ្នឹងបានជារឿងធម្មតាទេបាទ89ហើយវាធម្មតាទេអាយុកាលរបស់យើងវាមិនដល់ណា89 100អីចឹងទៅហើយអ្នកខ្លះធឺទុកតាំងពី40តាំងពី50តាំងពី60អាហ្នឹងវាវាខុសហ៎ ខ <c Risons> no <laughs> ោប ¿No? ្រកក្តីបាទអញ្ចឹងយើងយល់ពីជំងឺហ្នឹងបាទឥឡូវនិយាយរោគសញ្ញារោគសញ្ញារោគសញ្ញារបស់ជំងឺខសោយបេដងទីមួយហត់ដង្ហើមខ្លីដង្ហើមដកទៅពីរដលទៅពីរដងបាទជំងឺកាក់គេដកម្ដងគាត់ដកទៅពីរដងអាហ្នឹងบ่ហត់មកវិញហត់ហ្នឹងហែខសោយបេដងហត់អញ្ចឹងបានចាស់ចាស់គេគេមិនផុតអំពីការហត់ទេគឺ100អ្នកគឺថា100ទៅតែ100ចាស់ចាស់ ណ៎ជុងកលអ្នកខ្លះហត់តិចអ្នកខ្លះហត់ខ្លាំងអ្នកក៏គនបោកសម្រាមក៏ហត់អ្នកខ្លះឡើងចណ្តើក៏ហត់អ្នកខ្លះគាត់នរហេហកបន្តិចទៅសោះហត់ដែរណ៎អាហ្នឹងមកពីអីមកពីគាត់មានជំងឺខ្សោយបេះដូងហ្នឹងបើណ៎គាត់អត់ដឹងខ្លួនឬក៏ដឹងដែររត់រត់ដំណោះស្រ័យអត់ចេញឃើញណ៎អញ្ចឹងបានថាវានេះជារឿងមួយដែលយើងគួស្វែងយល់អ្នកខ្លះអាចថាតល់ហាត់ប្រានបានហត់បាទហើយជំងឺនេះបើសិនហាត់ប្រានខ្លាំងអាច꼿ណ៎ អាចគាត់ណាស់អត់បានទេបើមិនយើងខោយអញ្ចឹងយើងអាចតាមកម្លាំងបន្តិចទួចតិចនៅបើមិនហាត់ខ្លាំងកុំហុក꺥យោបដៅក៏មានដែរបេដូងវាចូលណាស់អត់តាន់តែអញ្ចឹងវា꺥ក៏អាចថាបានដែរបាទចំណុចមួយទៀតគឺអស់កម្លាំងទុនដៃជើងណាសម្រាប់បញ្ហាណាដែលដែលដែលខោយបេដូងហ្នឹងគឺថាអស់កម្លាំងទុនដៃជើងលវើយហ្នឹងខោយមិនចង់ធ្វើអីណាអស់កម្លាំងណាជាប់ជិននេះអញ្ចឹង បាទអានឹងជាសញ្ញាហើយណាជាសញ្ញាហើយណាបាទមួយទៀតគឺហើមជើងហើមកជើងហើមប្រអប់ជើងអានេះក៏សញ្ញាដែរអានេះអានឹងជាសញ្ញានេះជំងឺបេដងដែរណាមិនមែនជំងឺតែតម្រង់នោមតម្រង់នោមក៏ជັກដែរប៉ុន្តែអានឹងពាក់ព័ន្ធគ្រាទាំងអស់និយាយទៅគឺជំងឺនេះពាក់ព័ន្ធគ្រាអឺមូលហេតុអីបានបានអឺម៉េចទៅជាហើមប្រអប់ជើងហើមកជើងហើមអីហ្នឹងបានទៅជាជំងឺបេដង ពីព្រោះសមត្ថភាពរបស់បេដងចម្បាច់អត់បានល្អនៅពេលចម្បាច់អត់បានល្អតម្រងនោមក៏ចម្រោះអត់បានជាតិទឹកនឹងបានគ្រប់គ្រាន់ដែរដូច្នេះជាតិទឹកវានៅវិលកសិលពេញហ្នឹងនៅវិលណាអាអាឈាមនោះបាញ់ចូលតម្រងនោមវាអត់គ្រប់ហើយដោយចឹងអាចម្រោះជាតិទឹកអត់បានចម្រោះជាតិទឹក100បានត្រឹម30 40%ចឹងជាតិទឹកវានៅណាវានៅក្នុងខ្លួនហ្នឹងហើយដល់ក្នុងខ្លួនវាធ្លាក់ទៅជើងណាធ្លាក់ទៅជើងវាចាប់ដើមហើមអាហ្នឹងចឹងអីនេះ អានឹងចឹងហ៎ចឹងហើយបានវាជារឿងមួយដែលមានការពាក់ពាន់គ្នារវាងតម្រងណោមហើយនឹងបៃដុំណែវាមានការពាក់តែកគ្នាទាំងអស់ក្នុងរឿងហ្នឹងហើយអាហ្នឹងវាពាក់ពាន់ទៅនឹងជំងឺទឹកជោសួតទៀតអតិស័យពាក់ពាន់ទៅនឹងជំងឺទឹកជោសួតទៀតឃើញទេបាទបើសិនតែយើងមិនបានដោះស្រាយឲ្យបានល្អទេថ្ងៃក្រោយទឹកជោសួតទៀតណែដេញរឿងតអញ្ចឹងហើយបានជំងឺ អ uh, ឺវាកើតមួយហ I mean ើយវ really, I mean I mean ាវ I mean េជាជាផលដែលបង្កឲ្យមានជំងឺមួយផ្សេងទៀតកើតឡើងហើយវាឈប់ផលអក្រក់បង្កឲ្យមានជំងឺមួយផ្សេងទៀតកើតឡើងដល់ពេលអញ្ចឹងទៅជំងឺវុល lain ទាំងអស់វុលទាំងអស់ມັນនឹងទៅដោះស្រាយអាណាទុកអណ័យយូរទៅមិនអូច ිබ ាល់ពេញទៅនឹងអញ្ចឹងអញ្ចឹងມັນងាយទេណាມັນងាយទេអាជំងឺអញ្ចឹងអញ្ចឹងបើចង់ដោះស្រាយជាតោះមករក MBC ពីព្រោះ MBC ដោះស្រាយជារួមជំងឺអីក៏ដោយក្រុមមួយ MBC មិនដែលដោះស្រាយទៅលើមុខព្រួយមួយមួយទេ ដោះស្រ័យរួមទៅមកបាទចម្រោះបញ្ហាហេតុអីបានចឹងពីព្រោះការដោះស្រ័យបើយើងដោះស្រ័យសម្ដៅទៅលើមុខប្រួញមួយៗអត់ទៅរួចទេវាក្រាន់បើ1អាមួយធ្វើតុកវាក្រាន់បើ1មួយធ្វើតុកជាមួយមួយធ្វើតុកគឺចឹងណ៎ដល់អ៊ីចឹងវិលទៅដដែលណ៎ដោះស្រ័យអាមួយអាមួយធ្វើតុកដោះស្រ័យបញ្ហាមួយទៀតមួយទៀតធ្វើតុកឃើញទេដល់អ៊ីចឹងអត់ទេគឺដោះស្រ័យរួមសំបងកាប់អុបឲ្យទៅកំអស់ណ៎ចង់ថាវាទាស់ក៏ដោយមិនទាស់ក៏ដោយ ដោះហើយដោះហើយបើអត់មានពិបាកណាដោះស្រ័យរួចស្រេចតែបងអាហ្នឹងបានដោះស្រ័យត្រឹមត្រូវណាអញ្ចឹងហើមជើងហើមកជើងហើមប្អប់ជើងបាទចង្វាក់បេះដូងមិនទៀងចង្វាក់បេះដូងអាចទៀងទេណាម្ដងលឿនម្ដងយឺតម្ដងលឿនម្ដងយឺតចឹងទៅណា a rhythm rhythm of the heartbeat ណាវាឡើងចុះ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 ចង្វាក់វាហ្នឹងណាអាហ្នឹងគឺបេះដូងម្ដងលឿនម្ដងយឺតម្ដងលឿនម្ដងយឺតណាអាហ្នឹងជាបញ្ហាហើយ មូលមុខរកកលចង់ស្លាប់បាទវុលមុខបាទវុលមុខរកកលចង់ស្លាប់សេះជូលអាហ្នឹងអញ្ចឹងអញ្ចឹងណាអញ្ចឹងហើយបាទអ្នកអស្ចារវុលមុខខោយបៃដូងអាបាទតាមស្រួលបន្តិចស្លាប់បន្តិចស្លាប់ហ្នឹងពិបាកណាអញ្ចឹងនេះជាសញ្ញាដែលបង្ហាញជូនបងបងបងអើយបានជ្រាបតកតងទៅនឹងសញ្ញាជំងឺខោយបៃដូងណាអាចស្លាប់នៅក្នុងពេលមានសកម្មភាពរាងកាយមានន័យថាម៉េចមានន័យថាពេលហាត់ប្រាណពេលសកម្មភាពណារៀងកំហុក សកម្មភាពណារៀងតកតងនឹងរៀងកាយនឹងវារំញ័រខ្លាំងអានឹងប្រឈមការសន្លប់ណាចឹងបានជំងឺប្រភេទអញ្ចេះມັນឲ្យហាត់ប្រាណឯងហាត់បានប៉ុន្តែក៏ហាត់ក្នុងនេះលមមលមមណាលមមលមមអាចឲ្យហាត់ខ្លាំងបានឯងហួសកំណត់គឺអាចកាំងម يد ងស្លាប់មិនពេចនឹងក៏មានដែរបាទនិយាយឲ្យងាយស្រួលបើសិនគេជំងឺធ្ងន់ខ្លោហាមអាចឲ្យអាចឲ្យហាត់ឯងដើរហើរចូលអង្គុយតាមធម្មតា ណ៎អត់ឲ្យហាត់ទេខុសពីជំងឺដតីជំងឺដតីដូចជាលឺឈាមទឹកដុំផ្អែមអីយ៉ាងណាហ្នឹងហាត់ប្រានថើអីលឺឈាមអីហ្នឹងណ៎អឺប៉ុន្តែជំងឺនេះហាមដាច់ខាតបេដូងនេះកៀងបេដូងណ៎បាទអញ្ចឹងហ្នឹងអាចស្លាប់នៅក្នុងនៅពេលសកម្មភាពការងារហ្នឹងឬក៏ការធ្វើការហាត់ប្រាណជាដើមលាក់បាទអញ្ចឹងជំងឺខ្សោយបេដូងដែលយើងហៅថាកាឌីអូមីយ៉ូប៉ាទីណ៎កាឌីអូមីយ៉ូប៉ាទីហ្នឹងគឺជាប្រភេទជំងឺខ្សោយបេដូងប៉ុន្តែ ជំងឺ cardiomyopathy ខ្សោយបេះដូងនេះបែងចែកទៅជា3ប្រភេទបាទបែងចែកជា3ប្រភេទប៉ុន្តែរួមមកគឺខ្សោយបេះដូងទាំងអស់រួមមកគឺខ្សោយបេះដូងទាំងអស់គាត់នឹងបែងទៅជា3ប្រភេទទី1យើងហៅថា dilated cardiomyopathy dilated cardiomyopathy ទី2ហៅថា hypertrophic cardiomyopathy ទី3ហៅថា restrictive restrictive កាដីយ៉ូប៊ីយ៉ូផាស៊ីបាទជំងឺខ ساوي បេដុងតង្អស់ហ្នឹងបន្តែកគ្រាន់តែបៃចែកឥឡូវខ ساوي បេដូមួយមួយហ្នឹងវាខុសគ្នាយ៉ាងម៉េចណាបងបងប្អូនអាយចើញទស្សនាតាមដានស្ដាប់ទាំងអស់គ្នាណាហើយស្វាយយល់ជំងឺហ្នឹងហើយជំងឺហ្នឹងប្រភេទយ៉ាងម៉េចហើយកើតឡើងចំពោះយើងឬក៏កំគ្រួសារយើងឬក៏បងប្អូនកូនចៅអីដែលកើតមានហ្នឹងតើដុតត្រូវដោះស្រាយរបៀបណាណាបាទប្រភេទខ ساوي បេដុងមួយនេះយើងហៅថា dilated cardiomyopathy ដែលយើងបកខ្មែរមកថាជំងឺខ្សោយបេះដូងតែបេះដូងនោះវារិចណែខ្សោយបន្តទៅវារិចឬក៏យើងឲ្យនិយាយថាជំងឺបេះដូងរិចអញ្ចឹងអាចជំងឺបេះដូងបេះដូងរិចនោះក៏វាខ្សោយដែរណាបាទក៏វាខ្សោយដែរមិនរិចឲ្យបកកែទេណារិចឲ្យខ្សោយបាទបេះដូងនោះគឺមានធំជាងបេះដូងធម្មតាបើណែខ្សោយទេ ណ៎យ៉ាងចូលក្នុងចូលដល់ក្នុងអាជំងឺបេះដូងរីកហ្នឹងណាយើងហៅថា in large heart ក៏បានឬក៏ពាក្យសាត្រឹមត្រូវរបស់គេបច្ចេកទេសយើងហៅថា dilated cardiomyopathy <coughs> អាហ្នឹងខ្មែរយើងថាជំងឺខ្សោយបេះដូងដល់សាបេះដូងនឹងរីកឥឡូវយ៉ាងម៉េចជាប្រភេទជំងឺបេះដូងបង្ហាញពីបេះដូងរីកធំជាងមុនណ៎ដែលនាំឲ្យអសមត្ថភាពក្នុងការចិញ្ចាច់ឈាម ណ៎អឲយរត់ទៅកាន់សរីរាង្គផ្សេងៗទៀតដែលមានរោគសញ្ញាអស់កម្លាំងហើមជើងហត់ជាដាមឡាក់ឃើញទេបាទអាហ្នឹងចូលលើខោសបីដងដូចគ្នាអ៊ីចឹងប៉ុន្តែគ្រាន់តែថាបីដងនោះវារិចធុំជាងមុនធម្មតាបីដងយើងប្របិនກະដាប់ដៃហ្នឹងណាប៉ុន្តែឥឡូវវាធុំជាងហ្នឹងវាធុំជាងហ្នឹងឃើញទេថាធុំជាងហ្នឹងវាវាមិនមែនធុំបកែណាធុំខោសអសមត្ថភាពក្នុងការបូមឈាមបូមអត់ដាល់ដូចគ្នាអ៊ីចឹង អាចជំងឺអស់នឹងសុទ្ធតជំងឺដែលបោមឈាមមិនគ្រប់ទៅកាន់កន្លែងហើយបាទហើយហត់ហត់បេដងរិទ្ធណាបេដងនឹងចេះទៀតបើយើងនិយាយលំអិតទៀតបេដងនឹងរិទ្ធនឹងជំងឺកាលវាមានចាស់វាមានជំងឺបេដងរិទ្ធក្នុងវ័យចាស់ហើយនឹងជំងឺបេដងរិទ្ធពីក្មេងអរិទ្ធពីក្មេងនោះអានេះជារឿងមួយផ្សេងដែលតកតងទៅនឹងជំងឺពីកំណើតបាទជំងឺពីកំណើតឃើញណា បាទអារីអារីយ៉ាងណាដែរអារីបៃដុងចាស់នេះមនុស្សចាស់រីងនេះអានឹងដោយសាវិជលណៅខ្លាំងពេកណាអញ្ចឹងយើងនិយាយពីរឿងមូលហេតុដែលបង្កជំងឺបៃដុងរីងបង្កឡើងដោយសារសរសៃឈាមរុំតូចស្ទះសរសៃឈាមមានជំងឺណាលឹះឈាមមិនអាចគ្រប់គ្រងបានជំងឺនេះយើងនិយាយពីជំងឺវ័យចាស់ចុរាហើយជាពិសេសបៃដុងរីងនៅពេលវ័យចាស់អាមួយជំងឺបៃដុងរីងវ័យក្មេងអានោះខ្ញុំអត់លើកទេអានឹងជំងឺតពុយតអីអានឹងគឺមួយផ្សេងទៀត ដាច់ដោយល ਾਇ កមួយផ្សេងទៀតប៉ុន្តែក្នុងពហុប្រហែលគ្នានេះហ្នឹងគ្រាន់តែមូលហេតុវាខុសគ្នាខុសគ្នាត្រង់ថាម៉េចឲ្យមួយដោយសារយើងវិញចាស់អញ្ចឹងកំឡុងចលនាបេដងវាវាវាប្រឹងខ្លាំងពីក្មេងមកបាទប្រឹងខ្លាំងពីក្មេងមកហើយអឺមួយយ៉ាងយើងវាមានជំងឺលឹះឈាមហ្នឹងយើងគ្រប់គ្រងអត់បានបាទមានជំងឺលឹះឈាមគ្រប់គ្រងអត់បានទេណា មាននេះថាសម្ពីតឈាមយើងយើងអត់អាចគ្រប់គ្រងវាបានអញ្ចឹងវាឡើងវាចុះវាឡើងវាចុះហើយអញ្ចឹងកាលណាបដោយឲ្យសម្ពីតឈាមវាឡើងវាចុះឡើងវាចុះឡើងវាចុះអញ្ចឹងអាចលណាបេដងនេះវាកត្រាក់ចុះឡើងចុះឡើងអញ្ចឹងនៅពេលដែលជលណាបេដងវាកត្រាក់ខុសប្រកកដីខាងពេងថ្ងៃក្រោយបេដងនឹងរីកបដោយអញ្ចឹងហើយបានវាកើតចំពោះតែមនុស្សចាស់អាចជំងឺប្រភេទបេដងរីកប្រភេទមនុស្សចាស់នឹងដោយសារតែឈាមគ្រប់គ្រងមិនបាននៅកាលណាយើងគ្រប់គ្រងអត់បានឧទាហរណ៍ថា ឥឡូវដោយសារកតាលើឈាមរឿងផ្សេងមួយទៀតណាកតាលើឈាមអានេះខ្ញុំបាននិយាយរួចហើយរឿងលើឈាមហ្នឹងប៉ះនេះយើងចង់និយាយថាកតាគ្រុកក្រងសម្ពាធឈាមมันឲ្យនឹងស្មើល្អនេះឯងដែលទីបំផុតនៅពេលដែលយើងវៃកាន់តចាស់ទៅយើងប្រឈមជំងឺមួយនឹងឯងពីព្រោះអីពីព្រោះចលនាបេដងវាម្ដងលឿនម្ដងយឺតម្ដងលឿនម្ដងយឺតអញ្ចឹងដល់ពេលវាលឿនយឺតលឿនលឿនយឺតអញ្ចឹងរាប់ឆ្នាំទៅអាបេដងហ្នឹងវាធ្វើចង់ណាវាយាណា បាទវារីកវាយីអញ្ចឹងទៅអាសាច់បំបេដូងវរីកជាងមុនអញ្ចឹងមកឃើញនេះបាទវាវាវាដល់ដំណាក់កាលដំណាក់កាលវាត្រូវរីកជាងមុនឃើញទេហើយហត់ហើយចាស់ចាស់អញ្ចឹងអញ្ចឹងអានឹងសបោកើតចំពោះមនុស្សចាស់ខសយបេដូងដោយសារបេដូងរីកហ្នឹងគឺគឺសបោហ่ะសបោកើតចំពោះមនុស្សចាស់ណាអញ្ចឹងបើជំងឺបេដូងនេះយើងគេចមិនសូវផុតទេនៅពេលចាស់តើនឹងគេចមិនសូវផុតទេបើយើងគ្រប់គ្រងសម្ពីតឈាមមិនល្អណា បាទអញ្ចឹងជំងឺបេះដូងរីកបង្កឡើងដោយសារសម្ពាធឈាមរួមតូចសរសៃឈាមនេះស្ទះសរសៃឈាមមានជំងឺលុះឈាមមិនអាចគ្រប់គ្រងបានណាអញ្ចឹងអានេះគឺមកពីយើងគ្រប់គ្រងសម្ពាធឈាមវាអត់បានល្អដល់អញ្ចឹងទៅវាធ្វើឲ្យយើងកើតមានជំងឺបេះដូងរីកហ្នឹងនៅពេលដែលយើងចាស់ទៅឃើញណាបាទអាហ្នឹងខ្សោយអបេះដូងរីកមែនខ្សោយដូចនេះចឹងបាទឥឡូវមួយទៀតយើងហៅថា hypertrophic cardiomyopathy hypertrophic mentrophic hypertrophic cardiomyopathy យើងខ្មៅយើងបោះថាជំងឺខសោយបេះដូងសាច់ដុំបេះដូងហ្នឹងក្រាស់អានេះអានេះជាប្រភេទជំងឺខសោយបេះដូងសាច់ដុំបេះដូងហ្នឹងក្រាស់នៃសាច់ដុំបេះដូងបានន័យថាអ្នកសាច់ដុំវាមកខាងអញ្ចឹងហ่ะអញ្ចឹងវាក្រាស់ឧបមាថាឥឡូវសាច់ដុំវាស្ដើងអញ្ចេះស្ដើងប៉ិនគូនដៃដល់ពេលយើងចាប់ដឹងមានជំងឺហ្នឹងវាក្រាស់នេះនេះទំហំវាធំអញ្ចឹង ជីងចាំងវាហ្នឹងកម្រាស់ឧបមាប្រវែងជីងចាំងវាប្រហែល10សង់ទីម៉ែត្រទីហ្នឹងណាហើយវាឡើង20សង់ទីម៉ែត្រណាតន្ទឹងជីងចាំងបេះដូងហ្នឹងគេហ្វាច់ដុំវាឡើងក្រាស់អញ្ចឹងតែម្ដងអាហ្នឹងគេហៅថា hypertrophic cardiomyopathy ថ្មីយើងបកប្រែមកថាជំងឺខ្សោយបេះដូងតែជំងឺហ្នឹងគឺបង្ហាញអំពីសាច់សាច់ដុំរបស់បេះដូងក្រាស់ជាងមុនណា បាទជាប្រភេទជំងឺបៃដងដែលបង្ហាញអំពីសាច់ដុំបៃដងក្រាស់ជាងធម្មតាដែលនាំឲ្យមានការលម្បាក់នៅក្នុងការបូមហើយនិងចម្បាច់ឈាមរត់ទៅគ្រប់កន្លែងនៃរាងកាយហើយមូលហេតុបង្កឡើងដោយសារសារសម្ពាធឈាមមិនប្រកបក្តីហើយអាចជាជំងឺតពូជក៏អាចថាបានដែរបាទនៅក្នុងនោះគឺតាមការសិក្សាស្រាវជ្រាវវាអាចជាជំងឺតពូជហ្នឹងភាគរយតិចទេណាជួនកាលដល់ពេលដល់វេលាគឺអឺប្រូតេអ៊ីនដែលជួយធ្វើឲ្យសាច់ដុំបៃដងនឹង អឺការរឹងជាងមុនអីចឹងតើបាទអាចមកពីអមុលហើយហ្នឹងប៉ុន្តែភាករួយតិចទេមិនច្រើនទេប៉ុន្តែសំខាន់នឹងផុតអាបញ្ហាហ្នឹងគឺតកតងទៅនឹងរឿងសម្ពាធឈាមនឹងតែម្ដងដែលភាកច្រើនគឺអញ្ចឹងតកតងទៅនឹងការគួតគងឈាមមិនបានពីព្រោះអឺចលនាបេះដូងបេះដូងវាជាធម្មជាតិវាត្រូវច្បាច់ហ่ะហើយបើត្រូវច្បាច់ចឹងហើយបើមិនឲ្យវាច្បាច់ម្ដងលឿនម្ដងយឺតម្ដងលឿនម្ដងយឺតម្ដងលឿនម្ដងយឺត រรอบខែឆ្នាំថ្ងៃណាមួយគឺសាច់ដុំបេដូងហ្នឹងគឺវាវាវាក្រឹងវាក្រឹងវាក្រាស់គេទេវាក្រាស់ពីព្រោះវាអត់ស្មើបាទសំបីតែបេដូងមនុស្សធម្មតាយើងនិយាយពីបេដូងមនុស្សធម្មតាសាច់ដុំរបស់បេដូងមនុស្សធម្មតាក៏វាអត់ស្ដើងដូចសាច់ដុំរបស់បេដូងកាលពីយើងនៅក្មេងដែរនៅពេលដែលយើងចាស់ទៅអត់អត់ដូចគ្នាទេគឺសាច់ដុំហ្នឹងវាក្រាស់ជាងមុនរួចស្រិចតទៅហើយ ណាហើយចោតត្មាំតើយើងមានសម្ជំងើសម្ពីតឈាមមិនប្រខក្តីទៀតដែលសរសៃឈាមវារួមតូចកាលណាសរសៃឈាមរួមតូចមានកលេសរលមានអឺអឺសរសៃឈាមស្ពៀតអីយ៉ាងណាអានឹងបេដងវាប្រឹងប្រឹងណាប្រឹងច្របាច់ចុះឡើងចុះឡើងចុះឡើងយូរទៅវាធ្វើឲ្យក្រាស់ក្រិននៅសាច់ដុំរបស់បេដងហើយទីបំផុតនៅពេលដែលវាចាប់ដើមក្រាស់ក្រិនបេដងអាចមានចលនាបានល្អដូចមុនទេ nae អត់មានទេគឺបេដងចាប់ដើមមានបញ្ហាហើយមានន័យថាមានមានន័យថាម៉េចមានន័យថាសាច់ដុំបេដងនោះគឺគឺក្រាស់ជាងមុនហើយណាហើយអាស្រ័យលោកមនុស្សយើងណាក្រាស់ក្រាស់ល្មមតាមធម្មជាតិបាទនេះក៏ក្រាស់ខ្លាំងក្រាស់នេះជួលដល់ហ្នឹងដល់ក្រាស់ខ្លាំងហ្មងគឺអានឹងខោយមែនទេណាវាផ្តផ្តផ្តវាអត់មានរលាស់ឲ្យដោយដោយមនុស្សយើងអណ្ដាតអណ្ដាតក្រាស់យ៉ាងណាណាគេហៅយើងថាអណ្ដាតធំ ណែនដាធំណែនដាធំនិយាយមិនលណាតាមពិតវាវាថាធំក៏បានតែតាមពិតក្រាស់ដានឹងវាធំហើយវាក្រាស់ទៀតនិយាយច្បាស់ទេហើយអ្នកដែលអណ្ដាតស្ដើងអានឹងគេនិយាយច្បាស់សាច់ដុំបៃដូងអញ្ចឹងនៅពេលវាស្ដើងវាវាចំបាច់រលោះបានលហើយដល់វាក្រាស់ហើយមានបានលហើយណាអត់ទេអត់ទេណាអានឹងចង់ពន្យល់ជូនចឹងអញ្ចឹងហើយថាប្រភេទជំងឺ hypertrophic cardiomyopathy នេះជាប្រភេទជំងឺសាច់ដុំបៃដូងនឹងក្រាស់ជាងមុន ណ៎អានឹងក៏បើនិយាយពីបេដុងនោះក៏រៀងរឹកជាងមុនដែរມັນនិយាយទៅមិនដូចធម្មតាទេវាសាច់ដុំក៏ក្រាស់ធុំក៏ធុំណ៎ធុំក៏ធុំជាងមុននិយាយទេដែលធ្វើឲ្យមានការលំបាកក្នុងការចម្បាច់ឈាមបូមឈាមចម្បាច់ឈាមដូចគ្នាបើមូលហេតុបង្កឡើងដោយសັດសម្ពីតឈាមមិនប្រកបដៃហើយអាចជាជំងឺតអពូជផងអានឹងវាអាចចូលមកក្នុងតអពូជដូចគ្នាណ៎ប៉ុន្តែភ័យរយតៃហ្នឹងតអពូជហ្នឹងភេកច្រើនគឺដោយសារតែចលនាມັນស្មើរាប់សិបឆ្នាំមកអានឹងគឺវាតៃ បាទអញ្ចឹងអានឹងអានឹងតាក់តងទៅនឹងដែលប្រសាអង់គ្លេសហៅថា hypertrophic cardiomyopathy ឃើញទេបាទនេះសាច់ដុំបេះដូងឃើញក្រាស់ជាងមុនឃើញទេបាទយើងមើលរូបដឹងហាក់ឃើញក្រាស់លឹងលឹងខ្មឹកហ្មងបាទក្រាស់លឹងខ្មឹកបាទយើងមើលដឹងហាក់ក្នុងរូបភាពហ្នឹងបាទហើយដល់អញ្ចឹងវាមានកម្លាំងឯណាច្បាច់បានល្អបើវាក្រាស់ម្លឹងម្លឹងទៅហើយណាហត់ហើយហត់ហើយហត់ហើយបាទហ្នឹងចង់ពន្យល់ជូនបងប្អូនបានជ្រាបអញ្ចឹងណា បាទអឺមួយទៀតជំងឺខ្សោយបេះដូងមួយទៀតគេហៅថា restrictive cardiomyopathy ណាជំងឺខ្សោយបេះដូងណាដោយសារបេះដូងច្របាច់ឈាមមិនអស់មានអាមិនអាចច្របាច់ឈាមមិនអស់ទៀតបាទជំងឺនេះគឺបဟផែលគ្នាទាំងអស់ផផែលគ្នាទាំងអស់មាននៃច្របាច់ឈាមមិនអស់យ៉ាងម៉េចបាននៃនៅក្នុងថតបេះដូងនឹងច្របាច់អាចដោះឈាមវានៅដកក្នុងហ្នឹងណាច្របាច់ដោះ ធម្មតាពេលត្រូវបូមមកហើយវាច្បាច់ទៅអស់អញ្ចឹងអាផ្សេងមកតទៅទៀតយីមិនបាច់ទៅទៀតមកតទៀតយីបាច់តទៀតប៉ះនេះជុំក៏ច្បាច់ទៅអស់អញ្ចឹងវាចាល់ចាល់ថយក្រោយច្រលថយក្រោយគ្នានេះច្រលដោយសារអីដោយសារបេដងឈាមវារត់ទៅមកអត់ដល់អញ្ចឹងវាច្រលច្រលច្រលចូលសួតទៀតដល់ហ្នឹងអាជំងឺហ្នឹងប្រឈមទឹកចូលសួតខ្លាំងហ่ะអញ្ចឹងមកជំងឺទឹកចូលសួតហ្នឹងតាក់ទងរឿងខ្សោយបេដងហ្នឹងដែរណាបងៗបងៗបានជ្រាបអញ្ចឹងណា បាទជាប្រភេទជំងឺបេដុងបង្ហាញអំពីថត់បេដុងរឹងណែអានេះថត់ហ្នឹងរឹងឃើញទេມັນអឺអសមត្ថភាពអធិស្រ័យអសមត្ថភាពច្បាយថត់បេដុងរឹងអសមត្ថភាពដូចគ្នាអញ្ចឹងបាទមិនមែនມັນនេះអសមត្ថភាពជ ungal វាយភាសាខ្មែរហ្នឹងវាអត់នេះបាទបាទអឺអសមត្ថភាពច្បាយឈាមឲ្យរត់ពីបេដុងណែឲ្យអស់ នោមឲ្យឈាមកកស្ទះក្នុងសរសៃឈាមបណ្ដាលឲ្យទឹកចូលសួតទៀតផងមូលហេតុបង្កច្រើនយ៉ាងប្រព័ន្ធឈាមរត់មិនប្រក្តីជំងឺផ្សេងផ្សេងទៀតដូចជាក្រិនស្បែកជាដើមបាទតកតងជំងឺ restrictive cardiomyopathy នេះមានន័យថាជាប្រភេទជំងឺខ្សោយបេះដូងដែរគឺបេះដូងអសមត្ថភាពក្នុងការចិញ្ចាច់ដូចគ្នាអញ្ចឹងហើយមូលហេតុដោយសារអីដោយសារ អឺគេហៅថាថត់របស់បេដងហ្នឹងវាក្រិនវារឹងវាក្រិនវារឹងប្រហាក់ប្រហែលទៅនឹងអាអាសាច់ដងបេដងក្រាស់ដូចគ្នាអ៊ីចឹងប្រហាក់ប្រហែលគ្នាហ្នឹងហើយដល់អ៊ីចឹងទៅគឺថាវាអាចអត់អាចចំបាច់បានទេទឹកឈាមនៅខាងក្នុងហ្នឹងណាធម្មតាវាវាកន្លោះឈាមទៅរអស់ហ្នឹងណាណា២ថ្នោតថត់បេដងហ្នឹងវាកន្លោះទៅរអស់ហើយដល់អ៊ីចឹងទៅវាធ្វើឲ្យឈាមហ្នឹងដក់ឃើញទេមើលក្នុងរូបអាចមើលឃើញណា បាទហ្នឹងហ្នឹងឈាមឈាមវាអត់អាចទេនេះនេះអាក្នុងក្នុងថតបេដោមួយមួយហ្នឹងយើងមើលយើងមើលរូបនេះបាទឃើញនេះឃើញបាទនេះឃើញនេះបាទអតិស័យខាងនេះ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 បាទរឹងយ៉ាងអញ្ចឹងបានថាវាអត់អាចបាទវាអត់អាចចបាច់ឈាមទៅអស់ដល់អញ្ចឹងឈាមវាដកក្នុងហ្នឹងហើយវាអាចច្រាលទៅកន្លែងផ្សេងផ្សេងទៀតហើយដល់ច្រាលទៅអញ្ចឹងទៅវានាំឲ្យនៅវាបញ្ហាសុខភាពផ្សេងផ្សេងទៀតឃើញទេ អ៊ីចឹងអានេះគេហៅថាជំងឺច្របាច់ឈាមមិនអស់ហើយកាលណាជំងឺបេះដូងច្របាច់ឈាមមិនអស់យើងនិយាយចំថាខ្សោយបេះដូងគ្រាន់តែប្រភេទខ្សោយដោយច្របាច់ឈាមមិនអស់ប្រភេទខ្សោយដោយសាច់ដុំបេះដូងអឺវាក្រាស់ជាងមុនប្រភេទខ្សោយដោយសារបេះដូងវារីកណែអញ្ចឹងហ្នឹងតែរួមទៅគឺខ្សោយបេះដូងនោះជំងឺហ្នឹងបាទបេះដូងអាចចេះខ្លាំងហ្នឹងជំងឺហ្នឹង3ប្រភេទហ្នឹងអញ្ចឹងឯងបានថាជំងឺខ្សោយបេះដូងនេះមាន3ប្រភេទនៅមានអាបេះដូងរីក មានអាសៃដំបេដូងក្រាស់មានអាថត់បេដូងរឹងណានេះចូលថត់បេដូងរឹងហ្នឹងបាទបានន័យថាវាអត់ទុនអាអញ្ចាំងរបស់វាធម្មតាអឺបេដូងវាត្រូវទុនលើវាណាវាមានសើដល់ឥឡូវវារឹងបាទវារឹងដូចលបោះស្អីមួយអញ្ចឹងដូចពេលប៉ោអឺដែលវាថ្មីថ្មីមកនៅទុនកស៊ូកងឯណាហើយដល់កស៊ូកងហ្នឹងវា20ឆ្នាំបើឲ្យឧទាហរណ៍ណា អញ្ចឹងបើត្រូវថ្ងៃត្រូវអីវារឹងអស់ណាហើយមានចលនាអស់បាត់បងភាពយឺនអស់បាទអញ្ចឹងនេះជាប្រភេទជំងឺមួយទៀតដែលហៅថាអឺ restrictive cardiomyopathy ជាជំងឺខសោយបេះដូងដូចគ្នាដោយសារថតបេះដូងវារឹងអាចអាចច្របាច់ឈាមទៅអស់បាទតើមានរឿងអ្វីនៅនឹងកើតឡើងប្រសិនបើជំងឺខសោយបេះដូងមិនត្រូវបានព្យាបាលឲ្យបានត្រឹមត្រូវនោះ អឺដូចបានលើកឡើងអញ្ចឹងបើសិនណអត់បានព្យាបាលត្រឹមត្រូវទេអាហ្នឹងថ្ងៃក្រោយឈានទៅរោគកាំងនឹងខ្លាំងហើយណាប្រសិនបើជំងឺខ្សោយបេដងមិនត្រូវបានព្យាបាលឲ្យបានត្រឹមត្រូវទេវានាំឲ្យមានភាពធ្ងន់ធ្ងរខ្លាំងណាដូចជាលំហូរឈាមកាន់តែខ្សោយបេដងដើរកាន់តែយឺតខូចវ៉ាល់បេដងនិងកាំងបេដងជាដើមបាទពេលពេលវាខ្សោយទៅខ្សោយទៅអាលំហូរឈាមវាខ្សោយហ៎បាទលំហូរឈាមខ្សោយណា ដល់ខសោយទៅវាមានដំណល់គ្រប់កន្លែងណាយូរទៅអូម៉ាថាលំហោឈាមត្រូវរត់អឺអត់ចូលក្នុង1ម៉ែត្រដល់យូរទៅរត់អត់ចូលជែកថយម៉ែត្រជែវែងទៅវែងទៅចូល1ម៉ែត្រកន្លះ2ម៉ែត្រ3ម៉ែត្រ4ម៉ែត្រអីចឹងទេហ ó ណាលំហោដែលវាអត់ដល់ណាខ្ញុំចង់និយាយអញ្ចឹងណាអានឹងមកពីអីកំឡុងចម្បាច់ហើយបេដូងកាន់តែខសោយទៅខសោយទៅត្បូងញွប់អស់ពីញွប់ខសោយទៅពេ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 នឹងស្កល់ហើយទៅនឹងស្កល់ស្ដូកបាត់꺥ហើយមនុស្សរត់អោខ좔បាទ បាទ <laughs> មើលរកខ្យល់ដល់ឆក់ណាដល់រអីមកឆក់អីទៀតណារឧបករណ៍ពេតមកឆក់បើអញ្ចឹងធួយចង់ណាបេដូងអីទៀតជាដើមលាក់បាទអញ្ចឹងហើយបានថានេះជារឿងមួយដែលយើងគួរតយល់ប្រសិនបើมันបានដោះស្រាយត្រឹមត្រូវទេអានឹងគឺយើងបិ chond នឹងមានឈ្មោះគាំងបេដូងហ្នឹងណាហើយសំពីតឈៀមកាន់តែខ ساوي ទៅខ ساوي ទៅពេពេពេអានឹងគឺបាទបាទហ្នឹងអញ្ចឹងយើងឃើញយើងមើលរូបណាបាទមើលខ្លះហតអញ្ចឹងហតរដល់ស្លីតមុខអស់ ហ so ើយបេដងកាន់តែខ ساوي ទៅខ ساوي ទៅខ ساوي ទៅរហូតដល់រកកលចង់សន្លប់អ្នកអសាសន្លប់នៅស្អីចឹងចំណាំមើលទៅអ្នកខ្លាងៀកសន្លប់ងៀកសន្លប់មកពីខ ساوي បេដងបាទហើយខ ساوي បេដងវាមាន3 3ជម្រើសហ្នឹងអា3ប្រភេទហ្នឹងណាវាអាចបេដងរិចវាអាចសိုက်ដុំបេដងក្រាស់វាអាចអឺថតបេដងរឹងឃើញទេប៉ះនៅក្នុងចង្កោមបីហ្នឹងគឺសពតតែខ ساوي បេដងទាំងអស់ឃើញទេបាទអាហ្នឹងអាហ្នឹងប្រភេទជំងឺចឹងចឹងចំណាំមើលទៅ បាទហើយជំងឺនេះប្រឈមអាមនុស្សហ្នឹងក៏តែងារសន្លប់ងារសន្លប់ថ្ងៃណាមួយសន្លប់នៅតែឯងចាប់បដោយណ៎អត់មានអ្នកជួយចាប់ហើយចាល់ណាបេដុងអត់បានបាទអាហ្នឹងចောက်អាហ្នឹងចង់ចង់បច្ចៈជូនបងបងប្អូនមកបានជ្រាបអញ្ចឹងណាបាទឥឡូវសួរថាចុះមានវិធីអីដើម្បីព្យាបាលឲ្យជំងឺហ្នឹងប្រសើរឡើងវិញសំនួរមួយទៀតសួរថាតើជំងឺហ្នឹងជាដែរទេជំងឺនេះมันអាចព្យាបាលឲ្យជាដូចដើមទេ ហេតុអីបានអ៊ីចឹងពីព្រោះពរិជ្ជរីយាយបេដូងទៅរីយាយអត់មានអីមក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 អត់ឲ្យរីកវិញបានទេពីព្រោះពរិជ្ជរីកទៅហើយទាំងផ្នែកបាត់ហើយណាទាំងទាំងកោមទាំងរចនាសម្ព័ន្ធរបស់បេដូងទៅធ្វើម៉េចមកឲ្យរួមវិញកើតគ្មានទេឃើញទេហ៎សាច់ដុំរបស់បេដូងវាក្រាស់ក្រាស់ហើយអត់មានមកជាចោលកើតទេមិនទេយ៉ាងអីឥឡូវមកជាឲ្យស្ដើងវិញជាធ្វើម៉េចស្ដើងវិញលោកហើយមានមានដល់បេដូងចោលឡានមាន បាទគេថាដូរបែដោងគេថាវាជាសាសទំនើបប៉ះតែងាយមិនជាស្រួលដូចថាដែរបាទហើយប្រំពុះមកចំហៀងចោលហីអត់អត់ទេណាអត់ទៅរួយទេឬក៏ថត់វាខាងក្រោមនេះថត់នឹងមួយរឹងណាអញ្ចឹងត្រូវធ្វើឲ្យទុនវិញវាយឲ្យទុនវិញចំបាច់ឲ្យទុនវិញធ្វើមិនងាយទេជំងឺនេះมันអាចបាទបើថាព្យាបាលឲ្យដូចដើមមនុស្សធម្មតាអីទៅមិនរួយទេវិធីមានតែមួយគត់គឺគ្រប់គ្រងវាកុំអោយបន្តទៀត បាទគ្រុបក្រងកុំឲ្យជំងឺនឹងដាបប្រមុកទៀតឲ្យប្រសើរម្ដងតិចម្ដងតិចអាហ្នឹងបានតែបើថាឲ្យរ៉ឲ្យដូចដើមហ្មងគ្មាននេះណាវិជា3មិនតាន់រ៉ឃើញទេណាព្រោះជំងឺហ្នឹងកាលណារិញរិញចាយនៅកាលណាវារឹងរងឲ្យក្រាន់ក្រាន់ហើយមែនទេអត់អាចយ៉ាងច្បាស់វិញគ្រាន់តែទាញមកអញ្ចឹងបើថាបើសិនតែបងបងប្អូនសួរសំណួរថាអាចជាដូចដើមដូចកាលពីក្មេងអត់ទេបាទមានតែវិធីមួយគត់សពថ្ងៃហ្នឹងគឺព្យាបាលតាមរយៈគ្រុបក្រង ហើយសួរថាចង់អាការព្យាបាលតាមរយៈក្របក្រងនឹងតើព្យាបាលរបៀបម៉េចបាទនៅក្នុងគោលការណ៍អឺតាមអវ័យដែលជាការសិក្សាស្រាវជ្រាវក៏ដូចជាប័ត្រពិសោធន៍បើយើងត្រឹមតែប្រើធនំហ្នឹងក៏ពិបាកហើយប្រើធនំណាធម្មតាជាទូទៅវិជ្ជាសាស្ត្រយើងប្រើធនំសពថ្ងៃហ្នឹងដើម្បីឲ្យចលនាបេះដូងវាខ្លាំងវាអីចឹងទៅណាអឺវិធីសាស្ត្រផ្សេងផ្សេងតាមរយៈការប្រើប្រាស់អសត់ហ្នឹងវាត្រឹមត្រូវហើយប៉ុន្តែ អត់គ្រប់ទេអត់គ្រប់ទេណាកាលណាយើងដោះស្រាយត្រឹមប៉ុណ្ណឹងគឺអត់គ្រប់ទេទៀមទាការប្រើប្រាស់រួមបានបានការប្រើប្រាស់រួមរួមយ៉ាងម៉េចរួមមានន័យថាការប្រើប្រាស់អឺផលិតផលឬក៏របៀបណាក៏ដោយឲ្យចលនាឈាមមកទូសរីរាងដើរល្អឡើងវិញបានបានទៅរួចពីព្រោះការដែលធ្វើឲ្យណាចលនាឈាមដំណើរឈាមរត់ processer ឡើងវិញមានន័យថាជាវិធីសាស្ត្រនៅក្នុងការជួយសង្គ្រោះទៅដល់ចលនាបេដងឲ្យវាខ្លាំងឡើងវិញផងដែរឃើញទេបើសិនមិនបានធ្វើឲ្យចលនាឈាមដំណើរការល្អទេបេដងកាន់តែខ្សោយទៅខ្សោយទៅទៀតហើយឃើញទេអញ្ចឹងហើយបានថាចំពោះការប្រាក់ប្រាក់អសត់អាហ្នឹងគឺមិនហាមកត់ទេប្រើតាមធម្មតាអត់ឲ្យចោលទេអសត់ណាអសត់ដែលតេតតួងនឹងការព្យាបាលហ្នឹងគឺប្រើប្រាស់តាមធម្មតា បាទប៉ុន្តែអ្វីដែលចាំបាច់នោះគឺថាត្រូវដោះស្រាយបញ្ហាឈាមរត់បញ្ហាសរសៃឈាមបញ្ហាបេះដូងបញ្ហាសាច់ដុំបេះដូងណ៎អោយវាធ្វើចលនាបានខ្លាំងឡើងវិញអានឹងគឺថាទីមទាការប្រើប្រាស់ផលិតផលបានទៅបានបើមិនអញ្ចឹងទេយើងអត់ងាយទេបើត្រូវមកប្រើតថ្នាំនោះគឺថាយើងមិនបានសង្កេតឃើញថាប្រសើរបានយូរទេកាន់តែតុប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 នោះស្ងមិនឆ្នះផងបាទអញ្ចឹងខ្ញុំបាទ តាមរយៈប័ត្រពិសោធន៍នៃការព្យាបាលជាង20ឆ្នាំមកនេះខ្ញុំបាទអឺសុំណែនាំណែថាអ្វីដែលត្រូវធ្វើគឺមានន័យថាយើងត្រូវដោះស្រាយប្រព័ន្ធឈាមរត់មកសារីរាងកាយនេះឲ្យដើរលឿនទាំងប្រព័ន្ធឈាមរត់ផ្នែកបេះដូងខ្លួនឯងផ្ទាល់ហ្នឹងទាំងប្រព័ន្ធឈាមរត់ផ្នែកខួរក្បាលទាំងប្រព័ន្ធឈាមរត់មកសារីរាងទាំងមូលអានឹងមិនទៅរួចបើសិនមិនដោះស្រាយផ្លូវហ្នឹងទេអត់បានទេអញ្ចឹងហើយបានជំងឺនេះបើយើងនិយាយទៅដើមទីវិញ មាននីថាយើងត្រូវណោះរៀបចំសម្ពីតឈាមឲ្យល្អតាំងពីដើមទីណោះអ្នកណាដែលអាចគ្រប់គ្រងសម្ពីតឈាមបានល្អអ្នកនោះមិនងាយកើតទេកើតក៏កើតតិចតួចស្រួលដែរអញ្ចឹងរឿងវារឿងនៅត្រង់យល់ហ្នឹងតាត្រង់មានចំណេះដឹងហ្នឹងតាណាចំណេះដឹងគឺយើងដឹងឲ្យជំងឺហ្នឹងកើតឡើងដោយសារអីកើតឡើងដោយសារភាកច្រើនហ្នឹងគឺថាសម្ពីតឈាមមិនប្រកបក្តីអញ្ចឹងបើយើងបានដោះអាសម្ពីតឈាមហ្នឹងកើតពីមុនមកម្លេះបេះដូងនេះអត់ខ្សោយទេ សោរិកសោរក្នុងភាករយតិចដែរបន្តិចចោតខ្លាំងគឺមកវិញយើងមិនបានដោះស្រាយនេះយើងវាអត់យល់ហើយដល់ពេលវាអត់យល់វាមិនបានដោះស្រាយអីឃើញទេហើយសួរថាចុះអាដោះស្រាយសម្ពីតឈៀមឲ្យដើអាបេះដូងឲ្យដើល្អថែទាំនឹងត្រូវធ្វើមិនអានឹងគេមានផលិតផលប្រើតាហើយប៉ណ្នេះយើងវាបំព្រមប្រើហើយយើងបំព្រមយល់អ្នកខ្លះទៅបដិសេធមកពីមិនយល់បើនិយាយទៅខ្វះការយល់ដឹងគឺជារឿងមួយគ្រោះធណៈឃើញទេ គ្រូឧតណៈអញ្ចឹងហើយបានថាឥឡូវនេះដើម្បីដោះស្រាយកែតម្រូវខ្លះតែមិនអាចព្យាបាលឲ្យដូចដើមទេព្រោះវាមិនអាចដូចដើមដោយបានពយលអញ្ចឹងអានឹងគឺមានតែយើងកែតម្រូវគ្រប់គ្រងវាឲ្យជាប់ហើយវាអាចប្រសើរម្ដងតិចម្ដងតិចវាប្រសើរជាជាងដែលយើងអត់បានកែសោះអត់បានកែសោះគឺយើងទៅមុខហើយទៅមុខហើយហើយរសនៅទោះបីថាយ៉ាងណាក៏រសនៅប្របាកដែរបាទរសនៅទាំងហត់ទាំងហេវទាំងអស់កម្លាំងទាំងវល់បាទរอថ្ងៃមានសុភមង្គលអាចបានបាទ រੋងថ្ងៃរសនៅសុបាយអត់បានមួយថ្ងៃមួយថ្ងៃដេកតពឹតភ័យពីរឿង꺥មេដងនឹងឯងណាអញ្ចឹងបងបងប្អូនបងគួរតែយល់ផលិតផលដែលគួរដោះស្រាយដែរមែនផលិតផលអស់ហ្នឹងគេទេអញ្ចឹងបើខ្ញុំជួយណែនាំប្រាប់ថាឲ្យប្រើដើម្បីការពារបើយើងមានទៅប្រើការពារឯណាព្យាបាលសឹងតែមិនប្រើផងទៅការពារអីគេណាឥឡូវយល់ចាប់ដើមការពារទៅអាហ្នឹងមួយណាទី2គឺផលិតផលខ្លាញ់ត្រីនេះ ជួយចលនាបេះដូងស្ عاي ដុំបេះដូងឲ្យដើរកឡោឡើងវិញនេះអា Calessie Plus នេះវាជួយបេះដូងដូចគ្នាជួយប្រព័ន្ធឈាមរត់ទាំងមូលអានេះជួយផ្នែកបេះដូងណាសរុបចូលតើអាពីរហ្នឹងគឺទូទៅប្រព័ន្ធឈាមរត់ណាហើយយើងប្រើប្រាស់ Spirulina Maca នេះសម្រាប់ចលនាសរីរាងកាយមកទัวសរីរាងឲ្យដើរឡើងវិញដូចខ្ញុំមិញហ្នឹងផប្រហែលជា20 30គ្រាប់មិញហ្នឹងដាក់មុននឹងមកចូលកម្មវិធីហ្នឹងឃើញទេយើងប្រើប្រាស់ពពោះ Easter Sea នេះ isatasege vitamin C អាហ្នឹងក៏ជួយបេដងដែរណាក៏ជួយរំលាយកូលេស្តេរ៉ុលណាជួយកាត់បន្ថយឈាមខាប់ស្អើប្រើហ្នឹងហើយនឹងទឹក ক্লো រ៉ូហ្វីលនេះជួយសម្អាតឈាមផងឃើញទេអញ្ចឹងអវ័យដែលយើងគួរធ្វើនេះផលិតផលប្រមាណមុខហ្នឹងដែរយើងចាំបាច់ទៅប្រើហើយឆ្នាំអីយើងប្រើប្រើតាមធម្មតាអត់ចោលទេឆ្នាំពេទអត់ឲ្យចោលទេហាមឲ្យចោលដាក់ខាត់ណាប៉ុន្តែបើចង់ឲ្យចលនាបេដងហ្នឹងប្រសើរ បើចង់ឲ្យចលនាបៃដងនឹងវាដើរល្អឡើងវិញហើយគ្រប់ក្រងរឿងណារឿងរាវនៃខ្សោយបៃដងនោះឲ្យបានប្រសើរឡើងវិញរសនៅបែបសុខភាពធម្មតាអានឹងតើលងៀងមករោប្រើអានឹងបានបានបើមិនងៀងទេគឺថាយ៉ាប់ហើយធនីថាមកយ៉ាប់ចឹងហ្មងបើមិនងៀងគឺយ៉ាប់ហើយពោះយើងដឹងរួចស្អាតហើយដឹងរួចថាមកពីអីមកពីតកតងទៅនឹងប្រព័ន្ធឈាមដែលវាមិនប្រកដីរាប់សិបឆ្នាំមកហើយ ណាកាលណាប្រព័ន្ធឈាមមិនប្រកដីវាធ្វើទុកទៅដល់បេះដូងហើយកាលណាបេះដូងនឹងវាចាប់បាច់ខុសប្រកដីរាប់10ឆ្នាំមកហើយនេះបេះដូងនឹងវាចាប់ដើមអីវាចាប់ដើមក្រាស់វាចាប់ដើមក្រិនវាចាប់ដើមរឹងដែលมันអាចនឹងធ្វើចលនាបានល្អដូច្នេះការចាប់បាច់ឈាមมันបានល្អដូចមុនទៀតទេឃើញទេឃើញទេអញ្ចឹងដើម្បីកែសម្រូបទាល់តែយើងមករហ័ននឹងបានបានហើយបើអត់មករហ័ននឹងចាប់ មិនដឹងតរឲ្យអីទេមិនដឹងតរវិធីអីខ្ញុំក៏មិនដឹងឲ្យយោបល់ថាម៉េចដែរគេណាអញ្ចឹងបងបងបូនបូនទាំងអស់ដែលបានស្ដាប់ណាតកតងទៅនឹងជំងឺខ្សោយបេះដូងហើយណាហើយរតនាដោះស្រាយមិនចេញសូមអញ្ជើញមករកក្រុមហ៊ុន NVC គេបានមានជំនួយជាជាក់ថាអាចជួយលោកតាលោកយាយបងបងបូនបូនណាឲ្យមាននៅភាពល្អប្រសើរឡើងវិញនៃជំងឺខ្សោយបេះដូងនេះបាទអញ្ចឹងសូមអរគុណច្រើនសូមជម្រាបលាហើយជួបគ្នា នៅប្រធានបတ်ក្រោយទៀតកុំភ្លេចជួយ share ខ្សែវីដេអូតតគ្នាមានលេខទូរស័ព្ទនៅក្នុងហ្នឹងសម្រាប់តំណាក់តំងរួចស្រាយហើយសូមអរគុណសូមជម្រាបលាបាទ